គ្រីស្ថានអង្គរបានបង្ហាញថានៅក្នុងរយៈពេលមួយឆ្មៀសទី1ដើមឆ្នាំ2024នេះចំនួនភ្ញៀវទេសចរបរទេសដែលចូលទស្សនាប្រាសាទអង្គនិងចំណាយលុយទិញសម្បត្តិគឺសុទ្ធតែមានកំណើនស្ថិតដែលបានប្រកាសនៅថ្ងៃទី01ខែកក្កដាឆ្នាំ2024បានឲ្យដឹងថាគ្រីស្ថានអង្គរបានទទួលប្រាក់ចំណូលជាងស្ថិតដែលបានប្រកាសនៅថ្ងៃទី01ខែកក្កដាឆ្នាំ2024បានឲ្យដឹងថាគ្រីស្ថានអង្គរបានទទួលប្រាក់ចំណូលជាង24.35លានដុល្លារពីការលក់សម្បត្តិឲ្យភ្ញៀវទេសចរអន្តរជាតិចូលទស្សនារមណីយដ្ឋានអង្គរជាង520,000នាក់ប្រភពដែលបានអះអាងថាក្នុងរយៈពេល6ខែចាប់ពីខែមករាដល់ខែដំណាច់ខែមិថុនាឆ្នាំ2024នេះភ្ញៀវទេសចរទិញសម្បត្តិចូលទស្សនាអង្គរមានចំនួន 521.950 នាក់កើនឡើង 35.30% បើធៀបរយៈពេលដូចគ្នាឆ្នាំ2023នឹងទទួលបានប្រាក់ចំណូលចំនួនជាង 24.35 លានដុល្លារកើនឡើង 36.25%សេចក្តីប្រកាសព័ត៌មានដែលបានបញ្ថាំថាសម្រាប់ខែមិថុនាឆ្នាំ2024នេះមានភ្ញៀវទេសចរអន្តរជាតិទិញបញ្ចូលទស្សនាអង្គរមានចំនួន 49.592 នាក់បើធៀបនឹងឆ្នាំ2023កន្លងទៅកើនឡើងជាង 20% និងផ្ដល់ចំណូលថវិកាចំនួន 2.15 លានដុល្លារកើនឡើង 79%នៅក្នុងសេចក្តីប្រកាសព័ត៌មានបានបង្ហាញដែរថាការលក់បានឲ្យអ្នកទេសចរអន្តរជាតិចូលទស្សនាប្រាសាទកោះកែរយៈពេល6ខែឆ្នាំ2024នេះមានចំនួន 10.8258 នាក់ជាមួយនឹងចំណូលថវិកាចំនួន 162.420 ដុល្លារ